ខ្ញុំឃើញថាមានអ្នកខ្លះគឺគាត់មើលអត់បានចប់ទេគាត់ម៉ៃមកថាខ្ញុំហ្នឹងកាន់ជើងខាងនេះមិនកាន់ជើងខាងនោះអីចឹងទៅនិយាយមកគឺខ្ញុំដូចខ្ញុំចេះអីចឹងទៅខ្ញុំមិនបានទទួលខ្លួនថាខ្ញុំជាអ្នកចេះអីទេគ្រាន់តែខ្ញុំមានបទពិសោធន៍រឿងហ្នឹងតាក់ទងជាមួយនឹងរឿងសាំងហ្នឹងខ្ញុំចង់ឲ្យអ្នកនរគ្នាគុណមើលអ្នកនរគ្នាគិតមើលពីតម្លៃដែលអ្នកចាក់សាំងត្រូវខាតប៉ុណ្ណាខ្ញុំអត់កាន់ជើងខាងណាទេខ្ញុំក៏មិនទៅលើកជើងខាងណាអីខាងណាដែរតែគ្រាន់ខ្ញុំមកបង្ហាញអ្នកនរគ្នាថាខាង A នេះខុសប្រហែលភាគរយខាង B នេះខុសប្រហែលភាគរយប៉ុណ្ណឹងអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្មីមួយទៀតហើយវីដេអូនេះដូចអ្នកនរគ្នាបានឃើញនៅចំណងជើងខាងលើអញ្ចឹងគឺជាវីដេអូដែលខ្ញុំវែកញែកចុងក្រោយវែកញែកតាក់ទងជាមួយនឹងរឿងបញ្ហាសាំងហើយតែពិតទៅកាលពីម្សិលមិញហ្នឹងខ្ញុំបានចេញវីដេអូមួយដែរដែលខ្ញុំនិយាយវែកញែកហ្នឹងតែពិតទៅខ្ញុំរកគោម្ដងខ្ញុំខ្ញុំផុសនៅក្នុង channel ធំរបស់ខ្ញុំតែដល់ទៅពេលមានបញ្ហាតិចតួចគឺខ្ញុំអត់បានផុសនៅក្នុងហ្នឹងដោយសារតែមានវីដេអូច្រើនទៀតដែលខ្ញុំត្រូវផុសអញ្ចឹងគឺខ្ញុំអត់ផុសនៅក្នុង channel ធំទេខ្ញុំមកផុសនៅក្នុង channel game របស់ខ្ញុំវិញតែខ្ញុំខានធ្វើ game ហ្នឹងគឺរយៈពេលយូរហើយចង់មួយឆ្នាំហើយអញ្ចឹងគឺខ្ញុំយកមកផុសនៅក្នុងហ្នឹងវិញហើយខ្ញុំផុសហ្នឹងគឺខ្ញុំវែកញែកគឺដោយសារតែខ្ញុំមានបទពិសោធន៍តាក់ទងជាមួយនឹងរឿងសាំងហ្នឹងខ្ញុំចែកម្លែកទៅកាន់អ្នកនរគ្នាតាក់ទងមួយការគុណអត្រាគុណលីត្រអីមិនមិនគឺខ្ញុំបានធ្វើនៅក្នុងវីដេអូហ្នឹងទាំងអស់ហើយខ្ញុំក៏និយាយវែកញែកដែរតាក់ទងថាអ្នកណាខុសរឿងអីហើយអ្នកខាងណាខុសរឿងអីនិយាយទៅមួយខាងខាងនេះខុសរឿងអីមួយខាងខាងនោះខុសរឿងអីគឺខ្ញុំវែកញែកនៅក្នុងហ្នឹងអញ្ចឹងអ្នកនរគ្នាទៅមើលឲ្យបានចប់សិនទៅខ្ញុំឃើញថាមានអ្នកខ្លះគឺគាត់មើលអត់បានចប់ទេគាត់ម៉ៃមកថាខ្ញុំហ្នឹងកាន់ជើងខាងនេះមិនកាន់ជើងខាងនោះអីចឹងទៅនិយាយមកគឺខ្ញុំដូចខ្ញុំចេះអីចឹងទៅខ្ញុំមិនបានទទួលខ្លួនថាខ្ញុំជាអ្នកចេះអីទេគ្រាន់តែខ្ញុំមានបទពិសោធន៍រឿងហ្នឹងតាក់ទងជាមួយនឹងរឿងសាំងហ្នឹងខ្ញុំចង់ឲ្យអ្នកនរគ្នាគុណមើលអ្នកនរគ្នាគិតមើលពីតម្លៃដែលអ្នកចាក់សាំងត្រូវខាតប៉ុណ្ណាហើយក៏ដូចជារឿងអីដែលគាត់មិនត្រូវធ្វើហើយរឿងអ្នកម្នាក់ខាងនេះគឺមិនត្រូវធ្វើរឿងអីគឺខ្ញុំបាននិយាយវែកញែកក្នុងនឹងហើយហើយអញ្ចឹងឥឡូវនេះគឺខ្ញុំមកបញ្ជាក់បន្ថែមវីដេអូនេះដូចជាមកបញ្ជាក់បន្ថែមអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងគឺខ្ញុំមកបញ្ជាក់បន្ថែមក្នុងនេះហើយសង្ឃឹមថាអ្នកនរគ្នាមើលឲ្យដល់ចប់ទៅខ្ញុំអត់កាន់ជើងខាងណាទេខ្ញុំក៏មិនទៅលើកជើងខាងណាអីខាងណាដែរតែគ្រាន់ខ្ញុំមកបង្ហាញអ្នកនរគ្នាថាខាង A នេះខុសប្រហែលភាគរយខាង B នេះខុសប្រហែលភាគរយប៉ុណ្ណឹងហើយខុសរឿងអីគឺខ្ញុំលើកឡើងតាមទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងវីដេអូដែលគេល្បីហ្នឹងហើយបើសិនជាអ្នកនរគ្នាយល់ឃើញរបៀបម៉េចគឺអ្នកនរគ្នាជាទស្សនៈរបស់អ្នកនរគ្នាព្រោះអីតាមទស្សនៈរបស់ខ្ញុំគឺខ្ញុំឃើញពីចំណុចប៉ុណ្ណឹងខ្ញុំបកស្រាយចំណុចប៉ុណ្ណឹងអញ្ចឹងឥឡូវនេះគឺខ្ញុំបកស្រាយតាក់ទងជាមួយនឹងរឿងបងស្រីដែលគាត់ជាអ្នកចាក់សាំងមុនមុននឹងទៅដល់បងស្រីម្នាក់ទៀតដែលគាត់ជាអ្នកមកចាក់អញ្ចឹងបងស្រីដែលអ្នកគាត់ដែលចាក់សាំងហ្នឹងគឺអ្វីដែលគាត់មិនគួរធ្វើណាតាមបទពិសោធន៍របស់ខ្ញុំដែលខ្ញុំជាបុគ្គលិកចាក់សាំងម្នាក់ដែរគឺគាត់មិនគួរធ្វើតាក់ទងជាមួយនឹងការទាកតុយគេទេបានន័យថាបើសិនជាភ្ញៀវគាត់ចាក់ចំនួនលីត្រយើងគុណតម្លៃលីត្រឲ្យគេទៅណាអាអារឿងហ្នឹងគឺខ្ញុំបាននិយាយនៅក្នុងវីដេអូមុនដែរគឺខ្ញុំបាននិយាយហើយហើយនៅកតុយវីដេអូក្រោយដល់ពេលដែលខ្ញុំគុណបញ្ជាក់ប្រាប់អ្នកនរគ្នាហើយណាអញ្ចឹងគឺគាត់មិនគួរទាកតុយគេទេគាត់គុណចំនួនលីត្រទៅបើសិនជាភ្ញៀវគាត់ចាក់លីត្រឧទាហរណ៍ថាភ្ញៀវគាត់ចាក់50លីត្រយើងគុណ50លីត្រទៅអស់ប្រមាណគឺយើងយកចំនួនប៉ុណ្ណឹងទៅយើងក៏អត់មានសិទ្ធិត្រូវយកទេតែបើសិនជាក្នុងលក្ខខណ្ឌមួយដែលគាត់មានសិទ្ធិនឹងត្រូវយកពីភ្ញៀវគឺលក្ខខណ្ឌដែលភ្ញៀវគាត់ចាក់ជាដុល្លារបានន័យថាគាត់ជិះមកដល់វអញ្ចឹងទៅគាត់ចាក់បងចាក់50ដុល្លារអញ្ចឹងពេលដែលគាត់ចាក់ហើយស្រាប់តែភ្ញៀវនឹងគាត់ឲ្យជាលុយអឺខ្មែរអញ្ចឹងគឺយើងអាចមានសិទ្ធិទាចំនួនកតុយពីគាត់បានយើងអាចយកចំនួន50ដុល្លារ50ដុល្លារហ្នឹងយើងយកទៅគុណជាមួយនឹងចំនួនអត្រារបស់ស្ថានីយ៍40.06ដែលគេល្បីគេបង្ហោះហ្នឹងណាយើងយកទៅគុណទៅយកទៅគុណទៅគឺយើងឃើញចំនួនកតុយដែលយើងត្រូវយកហើយអដូចឃើញក្បាលពីមុខប្រហែល20ម៉ឺនខាងក្រោយគឺ300អញ្ចឹងទៅអញ្ចឹងគឺកតុយ300យើងយកទៅហើយទៅមុខទៀតខ្ញុំអត់ដឹងថាអត្រាវាឡើងឬចុះមិនណាដូចខ្ញុំនិយាយថានេះគឺខ្ញុំពន្យល់តែតកតងជាមួយនឹងរឿងដែលល្បីនៅក្នុងឥឡូវហ្នឹងទេបើសិនជាក្នុងករណីហ្នឹងគឺគាត់អាចយកបានដោយសារតែខ្ញុំមានបទពិសោធន៍គឺខ្ញុំធ្វើអញ្ចឹងរាល់ដងគឺខ្ញុំយកចំនួនបើសិនជាភ្ញៀវគាត់ចាក់ជាដុល្លារហើយគាត់ឲ្យជាលុយខ្មែរមកគឺខ្ញុំត្រូវសុំកតុយពីគាត់ព្រោះអាហ្នឹងគឺអត់អាចយើងត្រូវអត់យកបានទេបើសិនជាយកយើងអាចនឹងខាតអីចឹងទៅ300ប៉ុណ្ណឹងក៏វាខាតដែរហើយ300យើងអាចគុណទៅមួយថ្ងៃ10 20ឡានយើងគុណមើលទៅគឺយើងឃើញចំនួនលុយហើយបើសិនជាយើងអត់យកឃើញលុយហើយតែដូចខ្ញុំនិយាយចឹងមិនប្រកាសថាអ្នកដែលមកចាក់ទាំងអស់ហ្នឹងគឺសិតសឹងតែឲ្យលុយខ្មែរទាំងអស់ទេវាមានមួយចំនួនមួយចំនួនខ្លះក៏ ABA មួយចំនួនខ្លះក៏ដុល្លារអញ្ចឹងទៅអញ្ចឹងអានេះគឺក្នុងលក្ខខណ្ឌហ្នឹងគឺគាត់បើសិនជាចាក់លីត្រគឺអត់មានត្រូវ ត្រូវទាកតុយពីភ្ញៀវទេគឺអត់មានត្រូវទាទេហើយដល់ពេលយើងចាក់អញ្ចឹងទៅយើងគុណជាលីត្រអញ្ចឹងទៅសួរថាខាតអត់ចម្លើយគឺខាតនឹងឯងអ្នកនរគ្នាកម្លើយគឺដូចខ្ញុំនិយាយកាលក្នុងវីដេអូមុនគឺខាតតែយើងអត់អាចទៅហាស្ដីយើងអត់អាចទៅនិយាយជាមួយភ្ញៀវថាបងខ្ញុំចាក់គុណកតុយអញ្ចឹងទៅខ្ញុំខាតតើបងបងអាចជួយសម្រួលឲ្យកតុយបានអត់ទេអាហ្នឹងគឺអត់ទេព្រោះអីគឺភ្ញៀវគឺគេអត់ដឹងថាយើងខាតប៉ុន្មានអីប៉ុន្មានទេតែបើសិនជាដូចខ្ញុំនិយាយទៅមុនហ្នឹងអញ្ចឹងគឺបើសិនជាគាត់ចាក់ដុល្លារហើយគាត់ឲ្យលុយខ្មែរយើងអាចមានសិទ្ធិទាពីភ្ញៀវមកបានអញ្ចឹងណាបើសិនជាគាត់អត់ឲ្យទេអាហ្នឹងមានអីវាខាតយើងនឹងឯងហើយយើងអាចបញ្ជាក់ប្រាប់គាត់ទៅថាបងដុល្លារហើយស្ថានីយ៍របស់ខ្ញុំអត្រាប៉ុណ្ណេះអញ្ចឹងបើសិនជាបងឲ្យលុយខ្មែរមក20ម៉ឺនអញ្ចឹងទៅខ្ញុំយកគុណខ្ញុំយក50ដុល្លារដែលបងចាក់ហ្នឹងខ្ញុំយកគុណជាមួយនឹង40.06ជាអត្រារបស់ស្ថានីយ៍ខ្ញុំអញ្ចឹងគឺខ្ញុំឃើញចំនួនប៉ុណ្នេះដែលខ្ញុំត្រូវយកពីបងគឺកតុយ300រៀលអញ្ចឹងទៅឬក៏500រៀលអីចឹងទៅបើសិនជាអត្រាវាឡើងតទៅមុខអីចឹងទៀតទៅអញ្ចឹងគឺយើងយកពីភ្ញៀវប៉ុណ្ណឹងមកអញ្ចឹងអាហ្នឹងគឺខ្ញុំមានប៉ុណ្ណឹងតាក់ទងជាមួយនឹងរឿងដែលបងស្រីហ្នឹងមិនគួរត្រូវធ្វើបងស្រីអ្នកចាក់សាំងហ្នឹងមិនគួរត្រូវធ្វើគឺមិនត្រូវទាបែបហ្នឹងទេព្រោះបែបហ្នឹងគឺខ្ញុំគិតថាវាមិនត្រូវដែរមិនត្រូវណាអត់ត្រូវហ្មងនិយាយទៅអត់ត្រូវយកពីភ្ញៀវទេតែបើភ្ញៀវឲ្យធីបឬក៏ឲ្យអីផ្សេងអាហ្នឹងជារឿងរបស់គាត់អញ្ចឹងទៅតើឥឡូវខ្ញុំមកនិយាយតាក់ទងជាមួយនឹងរឿងដែលម្ចាស់ឡានវិញបងស្រីម្ចាស់ឡានវិញមិនដែរបងស្រីម្ចាស់ឡានអ្វីដែលគាត់មិនគួរធ្វើនឹងរឿងគឺគាត់គឺច្រើនដែរទីមួយគឺគាត់អត់គួរយកវីដេអូដែលថតចំពីមុខហ្មងណាបានន័យថាដូចទៅក្នុងវីដេអូដែលគេល្បីហ្នឹងអញ្ចឹងថតចំពីមុខយកហ្មងយកទៅបង្ហោះទេព្រោះអារឿងនេះគឺមិនទាន់សាំងដល់ឡានទេតាមដែលដឹងគឺមិនទាន់សាំងឬក៏មិនទាន់ម៉ាស៊ូតហ្នឹងទៅដល់ឡានរបស់គាត់ទេតែគាត់ថតវីដេអូហ្នឹងឲ្យគាត់យកទៅបង្ហោះហ្មងបើសិនជាក្នុងករណីបែបហ្នឹងគាត់មានចម្ងល់គាត់មានចម្ងល់ថាចាក់ទៅមិនទាកតុយបែបហ្នឹងយើងអាចចូលចំណតឡាននៅខាងចំណតនៅក្នុងស្ថានីយ៍មួយផ្លែតយើងអាចចូលចតមួយផ្លែតសិនទៅហើយយើងទៅសួរឬក៏សុំជួបជាមួយនឹងអ្នកគ្រប់គ្រងរបស់ស្ថានីយ៍យើងទៅសុំជួបទៅថាអូនបងចាក់ជាលីត្រទេតែគាត់មិនទាកតុយបងចេះចោអីចឹងទៅអញ្ចឹងអ្នកគ្រប់គ្រងស្ថានីយ៍គាត់នឹងមានដំណោះស្រាយឬក៏គាត់បញ្យល់ប្រាប់ថាវាមិនអីមិនហើយតែបើសិនជាគាត់នៅក្នុងករណីថាគាត់ថតគេយកទៅផុសទាំងដល់ហ្មងទាំងដែលសាំងមិនទាន់ចូលក្នុងឡានផងទាំងដែលម៉ាស៊ុតមិនទាន់ចូលក្នុងឡានផងវាទៅជាមានរឿងមួយដែលផលប៉ះពាល់ទៅកាន់បុគ្គលិកបងជាបងបុគ្គលិកស្រីហ្នឹងគឺខ្លាំងមែនតើប៉ះពាល់ឲ្យគេខ្លះមុខមាត់របស់គាត់ត្រូវបានគេឃើញក្រុមគ្រួសាររបស់គាត់អឺម្ដាយឪពុកកូនចៅប្តីឬមួយក៏មិត្តភ័ក្តិអ្នកស្គាល់អីថាអូឃើញមុខគាត់អីចឹងទៅចំណាំឬក៏អីចឹងទៅវាអាចនឹងប៉ះពាល់ហើយមិនមែនថាប៉ះពាល់តែក្នុងពេលឥឡូវណាបើរឿងហ្នឹងវាអញ្ចឹងតទៅមុខទៀតគេយកទៅផុសបន្តបន្តទៀតគឺប៉ះពាល់នៅពេលដែលឧទាហរណ៍ថាពេលណាដែលគាត់ឈប់ពីកន្លែងហ្នឹងគាត់ទៅធ្វើការងារផ្សេងគាត់ទៅដាក់ពាក្យការងារផ្សេងគឺពិបាកនឹងមានការប៉ះពាល់ទៅលើគាត់ឬក៏ចាក់សាំងនៅកន្លែងផ្សេងចុះគឺគាត់អាចនឹងត្រូវប៉ះពាល់ឬក៏គេមិនសូវជាមើលឃើញអីចឹងទៅតែបើឥឡូវនេះក្នុងឥឡូវនេះគឺគេមានអ្នករត់ការឬក៏រកការងារធ្វើឲ្យគាត់ល្អល្អដែរណាមានដូចជាអ្នកជួយច្រើនដែរអញ្ចឹងវាមិនសូវជាអីទេតែបើសិនជាក្នុងករណីថាអត់មានសូវណាគេអើពើអញ្ចឹងអ្វីដែលពិបាកគឺគាត់ពិបាកជាមួយនឹងការរកការងារធ្វើហើយម្ដាយឪពុកឬមួយក៏អ្នកដែលស្គាល់ហ្នឹងគឺមានអារម្មណ៍ថាលក្ខណៈថាដូចអាម៉ាស់អីចឹងណាព្រោះអីមុខឃើញពេញៗនៅក្នុងទូរស័ព្ទនៅក្នុងប្រព័ន្ធបណ្ដាញសង្គម Facebook នៅក្នុងគ្រប់ប្រព័ន្ធអីទាំងអស់អញ្ចឹងអាហ្នឹងគឺជាការប៉ះពាល់មួយហើយបើសិនជាអញ្ចេះទេគឺគាត់អាចថតជាសម្លេងសិនបានគាត់ថតអាចសម្លេងឬមួយក៏បើថាថតជាមុខក៏ថតទៅតែយើងយកតែសម្លេងមកបានដែរយើងយកតែសម្លេងមកយើងជាអ្នកដែលថតនេះយើងជាម្ចាស់ឡានដែលថតនេះយើងមានចម្ងល់ឧទាហរណ៍ថាយើងមានចម្ងល់ហើយយើងសួរម្ចាស់ស្ថានីយ៍ហើយគេបញ្យល់ប្រាប់មិនមិនហើយក៏យើងមានចម្ងល់យើងអាចសួរម្ចាស់ស្ថានីយ៍មុននឹងយើងយកទៅផុសមិនថាជាផុសសម្លេងឬក៏ផុសវីដេអូទេតែបើសិនជាក្នុងករណីថាវារៀងពិបាកពេកយើងចេញជាវីដេអូនិយាយទៅដូចខ្ញុំកំពុងនិយាយមួយអ្នកនរគ្នាអញ្ចឹងទល់មុខអញ្ចឹងថតឃើញមុខអញ្ចឹងសួស្តីអ្នកនរគ្នាខ្ញុំចាក់សាំងនៅក្នុងស្ថានីយ៍មួយនេះហើយស្ថានីយ៍មួយនេះគេយកខ្ញុំចាក់ជាលីត្រលុយខ្មែរទេតែគេសុំយកកតុយខ្ញុំប៉ុណ្ណេះតើវាជារឿងមួយដែលត្រូវអត់ហើយវាគួរអត់ដែលយកកតុយរបស់ខ្ញុំលុយប៉ុណ្ណេះអីប៉ុណ្ណេះអញ្ចឹងទៅយើងចេញវីដេអូនិយាយអញ្ចឹងវិញទៅអញ្ចឹងអាចវាអាចនឹងមានការដែលមានអ្នកដែលគាត់បទពិសោធន៍ខ្ពស់ខាងហ្នឹងគាត់អាចចេញអឺការឆ្លើយតបឬមួយក៏គាត់និយាយ comment អីបញ្ជាក់ប្រាប់អីចឹងទៅថាចំនួន ចំនួនគេត្រូវយកប៉ុណ្ណេះអីប៉ុណ្ណេះចឹងទៅហើយគាត់អាចនឹងប្រាប់ថាអូមិនត្រូវយកអីចឹងទេយកអញ្ចឹងខុសហើយអីហើយចឹងគឺមានគេប្រាប់ហើយអញ្ចឹងមុននឹងផុសគឺយើងគួរតែធ្វើវីដេអូនិយាយចឹងសិនទៅខ្ញុំធ្លាប់ធ្វើវីដេអូមួយដែលខ្ញុំនិយាយតាក់ទងជាមួយនឹងកន្លែងធ្វើការចាស់របស់ខ្ញុំនៅក្នុង TikTok ខ្ញុំនិយាយគឺមួយឆ្នាំមុនអ្នកនរគ្នាគឺខ្ញុំអត់និយាយបញ្ចេញឈ្មោះក្រុមហ៊ុនទេតែគ្រាន់ខ្ញុំកាត់វីដេអូពីបងស្រីកនិដ្ឋាសូដែលគាត់និយាយតាក់ទងជាមួយនឹងក្រុមហ៊ុនហ្នឹងគឺកັບកេងលុយរបស់អ្នកដែលចូលរួមភាគហ៊ុននេះចឹងណាខ្ញុំកាត់មកគឺខ្ញុំនិយាយថាខ្ញុំនៅក្នុងចកោងក្រុមហ៊ុននឹងដែរហើយមានក្រុមហ៊ុនមហោបអាហារមួយតែខ្ញុំអត់មានបញ្ចេញឈ្មោះថាក្រុមហ៊ុនដែលខ្ញុំធ្វើឈ្មោះអីក្រុមហ៊ុនហ្នឹងមានដៃគូឈ្មោះអីគេគឺខ្ញុំអត់ប្រាប់ទេគាត់តែខ្ញុំនិយាយថាប៉ុណ្្នឹងថាបុគ្គលិកគ្រប់ជាន់ថ្នាក់ទាំងផ្នែកខាងក្រោមខាងលើអីអូហ្វីសអីគឺគេអត់បើកលុយឲ្យអីចឹងទៅគឺខ្ញុំនិយាយបែបអញ្ចឹងគឺខ្ញុំអត់មានបញ្ចេញទៅជាឈ្មោះទាំងដល់ទេអញ្ចឹងប៉ុណ្្នឹងហើយនៅតែមានអ្នកគេដឹងទៀតចុះតម្រាំអានេះគឺយើងនិយាយទៅថាខ្ញុំចាក់សាំងនៅម្ដុំផ្លូវជាតិប៉ុណ្ណេះខ្ញុំជួបបុគ្គលិកមួយឬក៏នៅក្រាស់សាំងនេះនៅម្ដុំនេះអីចឹងទៅយើងមិនបាច់ប្រាប់ឈ្មោះក៏បានដែរថាគេយកកតុយប៉ុណ្ណេះអាចយកប៉ុណ្ណឹងអីត្រូវអត់អីត្រូវអត់អីចឹងទៅគួរតែត្រូវយកប៉ុណ្ណឹងអីអត់អាហ្នឹងគឺមានអ្នកឆ្លើយតបមានអ្នកដែលគេដឹងគេឆ្លើយមកប្រាប់ហើយអញ្ចឹងអាហ្នឹងគឺជាអីដែលគាត់មិនគួរធ្វើហើយគាត់មិនគួរធ្វើហ្នឹងគឺទៅលើការថតមុខគេពេញពេញហើយគាត់មិនលក្ខណៈថាត្រូវទៅសួរម្ចាស់ស្ថានីយ៍សិនអាហ្នឹងពីរចំណុចហ្នឹងទី1គឺមិនត្រូវថតគេទី2ត្រូវទៅសួរម្ចាស់ស្ថានីយ៍សិនមុននឹងធ្វើការបង្ហោះឲ្យមួយអញ្ចឹងអានេះគឺមានតែប៉ុណ្្នឹងឯងតាក់ទងជាមួយនឹងរឿងបញ្ហារបស់គាត់អញ្ចឹងសរុបមកវិញគឺពួកគាត់ខុសដូចគ្នាក៏ប៉ុន្តែអីដែលធ្ងន់ខ្លាំងបំផុតហ្នឹងគឺទៅលើអ្នកដែលគាត់យកវីដេអូគេទៅផុសបានន័យថាថតមុខគេទាំងដល់ហើយយកទៅផុសអញ្ចឹងធ្វើឲ្យមានការប៉ះពាល់ទៅកិច្ចខ្លាំងមែនតើហើយរូបថតគាត់ឥឡូវហ្នឹងឆែកទៅគឺពេញ Facebook ពេញ New Feed អីទាំងអស់ហើយគឺវាពេញទាំងអស់ហើយនិយាយទៅទោះបីជាយើងព្យាយាមធ្វើអីក៏យើងធ្វើអត់ចេញដែរព្រោះអីខាងសារព័ត៌មានឬក៏ខាងអីគេយកទៅបង្ហោះយកទៅអីចឹងទៅមានអ្នកធំអ្នកទូចទៅជួយអីចឹងទៅគឺពេញពេញទាំងអស់ហើយតែសំណាងដែរតែគាត់បានមានគេជួយអីចឹងទៅតែសរុបរួមមកវិញនៅក្នុងវីដេអូនេះឥឡូវនេះកុំឲ្យនិយាយវែងឆ្ងាយសរុបមករួមមកវិញគឺនិយាយពីរឿងបងស្រីដែលគេចាក់សាំងហ្នឹងគឺអ្វីដែលគាត់មិនត្រូវធ្វើគឺការទាកតុយគេបែបបើសិនជាគេចាក់លីតគឺមិនត្រូវទាកតុយគេទេអាហ្នឹងគឺអត់ត្រូវទេមិនថាអ្នកចាក់សាំងផ្សេងផ្សេងឬក៏អីក៏ដោយគឺអត់ត្រូវទាកតុយគេទេតែបើសិនជាក្នុងករណីថាបើគេចាក់ជាដុល្លារយើងអាចទាជាកតុយបានគេចាក់ជាដុល្លារគេឲ្យលុយខ្មែរយើងយើងទាកតុយពីគេបានហើយបើរឿងបងស្រីវិញគឺខាងអ្នកដែលគាត់មកចាក់គឺមិនត្រូវយករូបគេយកទៅផុសទាំងដល់ទេព្រោះវាប៉ះពាល់ដល់គេប៉ះពាល់ដល់គ្រួសារគេហើយមួយទៀតគឺបើសិនជាមានចម្ងល់គឺត្រូវសួរប្រធានស្ថានីយ៍កុំមកសួរទៅលើបុគ្គលិកបុគ្គលិកគឺកាត់អញដឹងទេហើយណាមួយសាំងមិនទាន់បានដល់ក្នុងឡានផងអញ្ចឹងគឺយើងមិនទាន់បានដល់ក្នុងឡានផងយើងអាចឈប់ទៅសួរសិនទៅហើយចាំយើងគិតយ៉ាងណាទៀតចាំយើងធ្វើតាមអ្វីតាមតាមជាក់ស្ដែងអាហ្នឹងគឺជារឿងប៉ុណ្ណឹងដែលខ្ញុំចង់វែកញែកណាហើយមែនតើទៅគឺគាត់ខាងបងស្រីដែលចាក់សាំងនេះគាត់និយាយអញ្ចឹងទៅគឺធ្វើឲ្យមតិមួយចំនួនគឺគាត់បានយល់ពីបុគ្គលិកណាបុគ្គលិកអ្នកចាក់សាំងគឺគេមិនដែលមាត់ទេតាក់ទងជាមួយការខាតអីហ្នឹងព្រោះធម្មតាហ្នឹងគឺគាត់ធ្វើការក្នុងហ្នឹងអញ្ចឹងគាត់អត់ដែលមាត់ដែរអីទេពេលខ្លះយើងបានធីបខ្លះខ្លះពីភ្ញៀវឲ្យមកជាងការ500ជាងការ400 300អីយើងចេះសំសំណាមកភ្ញៀវពីភ្ញៀវអីជួនកាលអ្នកខ្លះគាត់ចិត្តល្អគាត់ឲ្យអញ្ចឹងដល់1000អីចឹងមកយើងយកអាលុយដែលភ្ញៀវឲ្យធីបហ្នឹងបើផ្ទុកដើម្បីកុំឲ្យមានការចំណាយខ្លាំងពេកទៅលើសាំងខាតទាំងអស់ហ្នឹងគឺយើងបានចំនួនមកផ្ទុកដែរហើយពេលដែលហើយតកតងអត្រាហ្នឹងដូចគ្នាមិនមែនថាទាំងអស់វាសិតតែខាតទាំងអស់ហើយមានថ្ងៃខ្លះឬក៏ម្លង10ថ្ងៃទៅខាងមុខខ្លះវាអាចនឹងចំណេញក៏មានវាអាចនឹងចំណេញពីមុខអីដូចខ្ញុំនិយាយកាក្នុងវីដេអូមុនអញ្ចឹងចំណេញពីមុខអីចឹងទៅខាតតែមួយមុខអីចឹងវាអាចយឹតយោងគ្នាបានស្រួលតែបើក្នុងករណីថាវាខាតពីរចំណេញតែមួយវាពិបាកយឹតយោងគ្នាបន្តិចតែបើសិនជាមួយនឹងគេមកចាក់ច្រើននៅក្នុងថ្ងៃហ្នឹងណាគឺយើងរួចផុតហើយឬក៏2 3ថ្ងៃហ្នឹងគឺយើងរួចផុតហើយតែបើសិនជាទៅមុខទៀតអឺក្នុងបត់10ថ្ងៃហ្នឹងគេចាក់ផ្សេងផ្សេងច្រើនអាមួយមុខហ្នឹងមិនសូវមានអ្នកចាក់គឺវាខាតហ្នឹងឯងវាត្រូវចេញលុយកប៉ៅខ្លួនឯងហ្នឹងឯងអញ្ចឹងសរុបមកវិញគឺបងស្រីហ្នឹងគាត់ចេញអាហ្នឹងទៅគឺគាត់ប្រាប់ត្រង់បានន័យថាគាត់ត្រង់គាត់និយាយហ្នឹងគឺត្រង់ហើយអារឿងទាំងអស់ហ្នឹងគឺតែពិតគេកម្រនិយាយនៅក្នុងនៅខាងក្រៅគេនិយាយតែនៅក្នុងស្ថានីយ៍ទេព្រោះអត់មានណាគេដឹងថាត្រាបណ្ណាអីបណ្ណាគេយកបណ្ណាគឺកម្រមានគេនិយាយដល់ពេលគាត់និយាយហ្នឹងទៅគឺដូចគាត់ប្រាប់ ពីក្នុងស្ថានីយ៍គេគិតបណ្ណាអីបណ្ណាអញ្ចឹងទៅហើយអ្នកចាក់សាំងដូចជាអ្នកចាក់សាំងទូទាំងប្រទេសអញ្ចឹងគឺដូចជាគាត់ជំនួសមកឲ្យទូទាំងប្រទេសណាដែលអត្រាតាមក្រាស់សាំងនីមួយៗគេកំណត់បែបហ្នឹងគឺឲ្យអ្នកដែលគាត់អត់ដឹងគឺគាត់ឲ្យបានដឹងរឿងហ្នឹងអញ្ចឹងហ្នឹងហើយអ្នកនរគ្នាគឺខ្ញុំមានតែប៉ុណ្្នឹងឯងអានេះគឺខ្ញុំវែកញែកចុងក្រោយអស់ហើយខ្ញុំអត់មានធ្វើវីដេអូតាក់ទងរឿងហ្នឹងទៀតទេតែគ្រាន់នេះក៏មកបញ្ជាក់ប្រាប់អ្នកនរគ្នាថាខ្ញុំមិនមែននៅកាន់ជើងខាងណាទេគ្រាន់តែខ្ញុំចង់បញ្ជាក់ប្រាប់អ្នកនរគ្នាថាអ្វីដែលខាង A មិនគួរធ្វើអ្វីដែលខាង B មិនគួរធ្វើគឺខ្ញុំបានសរុបរួមឲ្យអ្នកនរគ្នានៅក្នុងវីដេអូនេះអស់ហើយហើយសង្ឃឹមថាអ្នកនរគ្នានឹងមើលចប់ហើយអ្នកនរគ្នាយល់ឃើញមិនអ្នកនរគ្នាអាចប្រាប់មកហើយខ្ញុំអស់អត់មានមតិអីយោបល់អីទៀតទេហើយសង្ឃឹមថាអ្នកនរគ្នានឹងជួបខ្ញុំនៅវីដេអូក្រោយហើយកុំភ្លេចតាមដាននៅក្នុង channel ធំរបស់ខ្ញុំផង channel ធំរបស់ខ្ញុំគឺអ្នកនរគ្នាវាយពាក្យមកគឺខ្ញុំដាក់នៅលើហ្នឹងឲ្យអ្នកនរគ្នា channel ធំ channel ទូចខ្ញុំដាក់ឲ្យអ្នកនរគ្នាមើលហ្នឹងកុំភ្លេចគាំទ្រខ្ញុំតាមហ្នឹងផង channel ធំ channel ទូចអីហ្នឹងអឺមិនមែន MMO ទេតែគ្រាន់តែខ្ញុំធ្វើដោយសារតែខ្ញុំមានចិត្តស្រឡាញ់ក្នុងការផលិតវីដេអូហើយអ្វីដែលខ្ញុំនិយាយនេះគឺជាការចែករំលែកបទពិសោធន៍របស់ខ្ញុំទេហើយបើសិនជាមិនមែនជាបទពិសោធន៍ក៏ខ្ញុំអត់ចែករំលែកដែររឿងដែលមិនតាក់ទងបទពិសោធន៍គឺខ្ញុំអត់ចែករំលែកទេតែនេះបទពិសោធន៍ដែលខ្ញុំធ្វើផ្ទាល់ខ្ញុំជួបផ្ទាល់គឺខ្ញុំចែករំលែកនៅក្នុងហ្នឹងចឹងអរគុណច្រើនមែនទែនអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយទៀត bye bye.